bắt rập số bệnh mất, cố tìm khổ luôn, bộ cố chạm trở lỡ, chỉ làm bí bó nó phải bí, chạy cho bật chụp bánh hát ra nè. Dông tam bà tình chỉnh, một đồ chạp cầm nạc không chứ nằm trở lỡ, cứ gửi sạch cố, cầm nông cứ sạch cả rạch មួយប៉ប្រវរិច្ចសបី1ប៉ប្រវរិច្ចកែសប្រាំមួយប៉ប្រវរិច្ចកែសប្រាំពីរពីរប៉ប្រាំបួនហោរាសាស្ត្រឆាជីវិតក្នុងឆ្នាំ2022មិនសូវសមប្រកបឡើយដើមឆ្នាំ2022មកដល់ភ្លាមរាសីឆ្នាំឆ្លូវផ្អែកតាមក្បួនទូទាយជីវិតហត់នឿយច្រើនទាមទារការតស៊ូខ្ពស់និងខិតខំប្រឹងប្រែងខ្លាំងណាស់វាស្នាមនុស្សឆ្នាំឆ្លូវ មនុស្សទូបានអ្វីងាយនឹងទេគ្រប់យ៉ាងណាចង់បានក៏មិនស័កសមមងអំឡុងឆ្នាំ2022គោត្រូវស្វែងរកចម្លើយចំពោះសំណួរជាច្រើនដែលវាប្រហាខ្លួនតាមផ្នែកអាជីពនិងមុខរបរមិនថាអាជីពឬមុខរបររកស៊ីភាគច្រើនមិនសូវមានសក្តានុពលផ្នែកហិរញ្ញវត្ថុហើយជួបភាពបរាជ័យជារឿយៗចំពោះអ្នកធ្វើការរាជការឬមានចំនួនផ្ទាល់ខ្លួន ឬជាថ្នាក់ដឹកនាំអាចត្រូវផ្លាស់ប្តូរចេញពីទីក្រុងទៅរកទីជនបទដើម្បីទទួលបានភាពស្ងប់ស្ងាត់ផ្នែកជីវិតឯកជនខ្លះពុំនោះទេបញ្ហាការងារនិងគ្រួសារអាចរួមរឹតកាន់តែតឹងឈានដល់កើតមានជំងឺផ្លូវចិត្តឆ្នាំ2022បុគ្គលឆ្នាំឆ្លូវត្រូវមានការប្រុងប្រយ័ត្នខ្ពស់ទាំងនៅកន្លែងធ្វើការក៏ដូចជាក្នុងរឿងស្នេហាព្រោះថា សកម្មភាពលំបាកលំបាកក្នុងអាជីពការឡើងជាលំដាប់អាចជីវិតគូច្រើនតែផន់ច្រឡំគ្នារហូតបង្កឲ្យម្នាក់ម្នាក់សម្រេចចិត្តនៅរៀងរៀងខ្លួនក្នុងឆ្នាំនេះផងដែរបុគ្គលឆ្នាំឆ្លូវត្រូវតែជៀសវាងការធ្វើដំណើរផ្សងព្រេងតែម្នាក់ឯងដោយហេតុថាគ្រោះកំពុងតាមប្រកបប្រកិតនិងរុករកអ្នកចាប់ពីថ្ងៃបុណ្យចូលឆ្នាំចិនកំឡុងខែកុម្ភៈដល់ខែមេសា ឆ្នាំ2022បុគ្គលឆ្នាំឆ្លូវត្រូវប្រឈមជាមួយឧបសគ្គជាច្រើនមានរឿងច្របល់ច្របល់សង្គ្រប់ផ្នែកនៃជីវិតដូច្នោះហើយទើបបានជាក្នុងរយៈពេលនេះឆ្នាំឆ្លូវទាមទារឲ្យមានការអត់ធ្មត់រៀនសម្រាប់ខ្លួននិងត្រៀមខ្លួនសម្រាប់បញ្ហាលំបាកដែលនឹងចូលមកដល់យ៉ាងណាមិញក្រោយចូលឆ្នាំខ្មែរ2022បុគ្គលឆ្នាំឆ្លូវនឹងមានរិស័យប្រសើរឡើងវិញឯស្ថិរភាពហិរញ្ញវត្ថុក៏នឹងចាប់ផ្ដើមមានលំនឹង